បងហូដាវីតួបងស្រឡាញ់មិនស្រឡាញ់តែបេះដូងអូននៅតែមានបងរហូតអូនឯងក៏ចេញមកដល់អត់ព្រោះតាមើលទៅដូចជាបាទដែរនេះគ្រូខោមួយនេះបាក់ស្បាតមែនគ្រូខោមួយនេះតាមមើលឃើញគ្រូបាទតាមមើលឃើញបាទអត់ព្រោះសំណាងដេវីតបានគេមើលធ្លួសំណាងដេវីតខ្ញុំមើលអត់ទេខ្ញុំធ្លាប់ហៅពួកនឹងចម្លងខ្ញុំរៀងពេលនេះពេលបុណ្យចូលឆ្នាំឯតាមវត្តហ្នឹងអេម៉ាមិសូមិសូមិសូបងឈ្មោះអីប៉ាត់ប្រកាសអូននៃនីកាខ្ញុំឈ្មោះអឌីបងអឌីថ្ងៃបម្រើការងារនៅទីណាឬក៏មានមុខបយដែរអូនហងៃខ្ញុំបដូរកូនស្វាយអីហើយនឹងតារាសម្ដែងអូអ្នកលោកកូនស្វាយទៀតអរេសំថតមើលអូនឯងទុកអជាអនុសាវរីយ៍មួយដើម្បីទៅដេញដើមស្វាយដាក់នៅដៃនេះទៅលឺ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 ចាអង្គីមិនដាក់គាត់ទេហើយកូនថតថតហើយថតហើយដាក់គាត់ខ្លួនថតណាថតហើយខ្លួនជិះខ្ញុំតែស្មាតថតឯមិនដឹងមកថតទេមកចេះឆ្លងមែនតើបងណាក៏ថតទេហ៎លឿនអពោថតលឿនទៅរន្ទះដូច្នេះសម្រាប់អ្នកចម្រៀងអ្នកសម្លេងលេខ4សម្លេងមិនពីរោះទេអាអរគុណចាអូនណាអរគុណបានស្រាប់ទៅកម្មវិធីអាយកេស៊ីយោI can see your boy, Cambodia!